អនੰបនੰបុទ្ធាងយានੰមេលាគន្ធវិលេបនੰសេចាវសដ្ឋានបតិបេយានទានវត្ថុអិមេទេសទានវត្ថុទាំងឡាយ10យ៉ាងនេះគឺបាយទេសម្ពតជាងជំនិះផ្កាកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទេពគឺចង្គៀងគមអនតោផលតោហោនតេអ្នកឲ្យចំហាន់បិណ្ឌបាតឈ្មោះថាឲ្យកំលាំងវត្ថតោហោនទេវណ្ណតោអ្នកឲ្យសម្ពោធឈ្មោះថាឲ្យពរយានតោសុខតោហោនតេអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសុខទីបតោហោនតិចាខុតោអ្នកឲ្យប្រទេពឈ្មោះថាឲ្យចាខោគឺភ្នែកមនាបទាយីលបតេបនីបាំងអ្នកឲ្យរបស់ដែលគប់ចិត្តរមែងបានរបស់ដែលគប់ចិត្តអគាសទាតាលបតេបញ្ញាគៀងអ្នកឲ្យវត្ថុដ៏លើរមែងបាននៅវត្ថុដ៏លើវរសទាតាវរលាភីចហោនតេអ្នកឲ្យរបស់ល្អរមែងបានរបស់ល្អសេឋានតោសេធមុបេតិឋាននអ្នកឲ្យទីឋានដល់ប្រសើររមែងចូលទៅកាន់ទីឋានដល់ប្រសើរអកទាយីវរទាយីសេតទាយីចយុនរោនរជនប្រុសស្រីណាឲ្យរបស់ដែលលើឲ្យរបស់ដែលល្អនឹងទីឋានដល់ប្រសាទីខាយយសវាហោនដយថាចថោបបាចតេនរជនប្រុសស្រីនោះកើតក្នុងទីណាណារមែងជាអ្នកមានអាយុយឺនយូរមានយួរក្នុងទីនោះនោះអេតេនសាចវចេនៈដោយភាសិតសាចវាចានិសវតិហោទុសពទារោគយសុខាញចេវកុសលੰចអនាមយ៉ាងសូមឲ្យសិរីសួស្តីនិងសេចក្តីសោកដែលកើតអំពីសេចក្តីមិនមានរោគនិងអនាម័យគឺសេចក្តីប្រាចាកទុក្ខជាទីស្រួលងាយចូលមានដល់អ្នកទាំងឡាយឲ្យបានសពការសពេតិយាវិវច្ឆន្តោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រាចែងគឺថាចូលឲ្យជាវៀនចេញឆ្ងាយទៅសពរោគវិនាសន្តោសូមឲ្យរោទាំងពួងរបស់អ្នកជាសះស្បើយទៅមេទេភវៈធវន្តរាយោអន្តរាយកុំបីមានដល់អ្នកឡើយសុខីទីខាយកោភវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងអភិវេទនសិលែនសនិច្ចំវុទ្ធាបច្ច័យិណោចតារោធម្មាវដ្ឋន្តិអាយុវណ្ណោសុខំពលំធម៌គឺពោទាំងឡាយ4ប្រការគឺអាយុមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអស់ការជានិច្ចដល់អ្នកដែលមានសេចក្តីអោនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកដីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាប្រធាចាអកតាវេបសានានੰអាគានធម្មងវិជានតាំងអាកេពុទ្ធេបសានានੰតេខិនិយអនុត្តរេអាកេធម្មេបសានានងវិរិយគោបសមេសុខេអាកេសង្ឃេបសានានងបញ្ញខេតេអនុត្តរេអាគាស្មង្ទាននងតតន្តតាំងអាគាងបញ្ញងបវតិអាគាងអាយុចវណ្ណោចយសោកតិសុខំពលំបុណ្យដល់ប្រសើររមែងចម្រើនអាយុដល់ប្រសើរផង សម្បរកាយដល់ប្រសើរផងយួសាដល់ប្រសើរផងគេឈ្មោះដល់ប្រសើរផងសេចក្តីសុខដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងច្បាស់នៅធម៌ដល់ប្រសើរដែលជាអ្នកជ្រះថ្លាក្នុងវត្ថុដល់ប្រសើរដោយពិន ដែលជ្រះថ្លាក្នុងព្រះពុទ្ធជាបុគ្គលដ៏ប្រសើរលើលោកជាតេកណីយបុគ្គលរអ្នកឯណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដែលជ្រះថ្លាក្នុងព្រះធម៌ដ៏ប្រសើរជាធម៌រងាប់បងនៅរាគាតិកលេជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកប្រតិបត្តិដែលជ្រះថ្លា ក្នុងប្រសង់ដ៏ប្រសើរជាស្រែបុណ្យរស្រែបុណ្យឲ្យទៀតឲ្យក្រៃលែងជាងគ្មាន ដែលជាអ្នកឲ្យនៅទានដបកោដបសាអគាសទាតាមេធាវីអកធម្មសមាអេតោបុគ្គលមានប្រាជ្ញារមែងមានចិត្តដង្កទុក ក្នុងធម៌ដបសាហើយជាអ្នកឲ្យនៅទានដបកោដបសាទេវភូតោមនុស្សសាវាអាគាបតាបមោតតេតែងនឹងបានទៅហើយ ជាទេវតាឬមនុស្សក៏រមែងបានដល់នៅភាវៈជានិបសាហើយរីករាយសប្បាយ។